កាលពីព្រឹកថ្ងៃទី4ខែកុម្ភៈនៅវិជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេវិជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេវិជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសប្រធានគណៈកម្មការជាតិទប់ស្កាត់បង្ក្រាបបទល្មើសធនធានធម្មជាតិបានអញ្ជើញជាអធិបតីនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពផលិតផលការងារឆ្នាំ2018នឹងដាក់ចេញនៅយន្តការថ្មីដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិរបស់ស្ថាប័នអង្គភាពដែលមានពាក់ព័ន្ធបន្ទាប់ពីអាដាមលោកជំទាវសមាជិកាអង្គប្រជុំចូលរួមមតិយោបល់និងពិភាក្សារួចមកអាដាមសៅសុខាបានមានប្រសាសន៍វិតម្លាយពាក់ព័ន្ធទៅនឹងការងាររួមលើបញ្ហាប្រឈមដែលតាក់ទងទៅនឹងបទល្មើសព្រៃឈើកន្លងមកនៅតែកើតឡើងហើយមានមូលហេតុជាច្រើនត្រូវបានអង្គប្រជុំជំនុំលើកយកមកពិភាក្សាឡើងវិញធ្វើជាទិសដៅក្នុងការដាក់ចេញនៅវិធានការទប់ស្កាត់នឹងបង្ក្រាបបទល្មើសធនធានធម្មជាតិដែលបញ្ហាព្រៃឈើត្រូវបានចាត់ទុកជាបទល្មើសឧក្រិដ្ឋនិងជាបញ្ហាអាយុជីវិតមិនមែនគ្រាន់តែជាធនធានធម្មជាតិតែមួយមុខនោះទេអាដាមបានបន្តថាគណៈកម្មការឯកភាពពង្រឹងអនុវត្តចរាចរណ៍ណែនាំ05របស់រាជរដ្ឋាភិបាលព្រមទាំងបញ្ជាចរាចរណ៍ណែនាំដល់មន្ត្រីក្រមអាវាសរបស់ខ្លួនតាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ស្រុកនិងមុនគេបំផុតទៅដល់ប្រជាជនមហាជននៅពេលចុះជួបសំណេះសំណាលតាមមូលដ្ឋានផ្សព្វផ្សាយអំពីលិខិតបទដ្ឋានគោលនយោបាយបទបញ្ជានិងវិធានការរបស់រាជរដ្ឋាភិបាលនិងពីសារៈសំខាន់នៃធនធានធម្មជាតិអាដាមសៅសុខាបានរំលឹកថាដើម្បីពង្រឹងការទទួលខុសត្រូវរបស់ស្ថាប័នអង្គភាពនៅកន្លែងណាកន្លែងនោះត្រូវទទួលខុសត្រូវគណៈកម្មការរៀបចំយន្តការអធិការកិច្ចឬស្ថាប័នអង្គភាពដែលកើតបទល្មើសតាក់ទងទៅនឹងធនធានធម្មជាតិនិងព្រៃឈើព្រមទាំងស្នើដល់ក្រមការងារត្រូវពង្រឹងឡើងវិញរៀបចំក្រុមលេខាធិការដ្ឋាននៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលមានសមាជិកពីមន្ត្រីក្រសួងស្ថាប័នដែលពាក់ព័ន្ធក្នុងគណៈកម្មការដើម្បីសម្របសម្រួលការដឹកនាំនិងការអនុវត្តទូនីតិភារកិច្ចនេះឲ្យទទួលបានជោគជ័យ។